ព្រឹកថ្ងៃទី27ខែសីហាឆ្នាំ2020មន្ទីរពាណិជ្ជកម្មខេត្តពោធិ៍សាត់បានបើកសិក្ខាសាលាស្តីពីទូនីតិនិងមុខងាររបស់សមាគមអាជីវកម្មជួនដល់វិស័យឯកជនអាជីវករពាណិជ្ជករម្ចាស់សិប្បកម្មចម្លាក់ថ្មកែវដំណាំក្រូចពោធិ៍សាត់និងដំឡូងមីដែលកំពុងប្រកបអាជីវកម្មសប្តាហ៍នេះពិធីនេះស្ថិតក្រោមអធិបតីភាពអាយដាមម៉ៅធូរ៉ារដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មដែលមានការចូលរួមពីលោកជំទាវខឹមសៀងគៀនទីប្រឹក្សាក្រសួងពាណិជ្ជកម្មនិងលោកអឹងគឹមលៀងអភិបាលរងខេត្តប្រធានមន្ទីរពាណិជ្ជកម្មខេត្តពោធិ៍សាត់លោកស្រីឈុនសេរីរតបានជម្រាបជូនថាសប្តាហ៍នេះមន្ទីរពាណិជ្ជកម្មបានគ្រប់គ្រងអាជីវកម្មក្នុងខេត្តសរុបមានចំនួន 5,782 មូលដ្ឋានក្នុងនោះប្រភេទពាណិជ្ជកម្មចំនួន 3,247 មូលដ្ឋានប្រភេទសេវាកម្ម 2,148 មូលដ្ឋានប្រភេទសិប្បកម្ម 155 មូលដ្ឋានប្រភេទគ្រឿងអលង្ការ 156 មូលដ្ឋានប្រេងឥន្ធនៈ 76 មូលដ្ឋាននិងសិប្បកម្មចម្លាក់ថ្ម 69 មូលដ្ឋានជាមួយគ្នានេះមន្ទីរបានសហការរៀបចំបង្កើតសមាគមក្រូចពោធិ៍សាត់អង្គរងនិងសមាគមដំឡូងមីភ្នំក្រវាញផងដែរដើម្បីចូលរួមសម្រាប់ទិសដៅនៃការអភិវឌ្ឍខ្សែសង្វាក់ផលិតកម្មជាទំនិញឬសេវាកម្មនៅតាមភូមិឋានសមាគមសហគមន៍ទាំងការផលិតការកែច្នៃការវេចខ្ចប់និងការអភិវឌ្ឍផលិតផលមួយឬច្រើនតាមរយៈការចូលរួមអនុវត្តគោលនយោបាយជាតិស្ដីពីការជំរុញភូមិមួយផលិតផលមួយព្រមទាំងទទួលបានការណែនាំចង្អុលបន្ថែមនិងមានការអនុញ្ញាតពីឯកឧត្តមរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានសហការជាមួយនឹងនាយកដ្ឋានគោលនយោបាយពាណិជ្ជកម្មចុះសិក្សាស្រាវជ្រាវបឋមនៅទីតាំងអាជីវកម្មចម្លាក់ថ្មមួយចំនួនក្នុងខេត្តដើម្បីរៀបចំបង្កើតជាមជ្ឈមណ្ឌលភូមិមួយផលិតផលមួយលើវិស័យចម្លាក់ថ្មកែវនៅខេត្តពោធិ៍សាត់លោកអឹងគំលៀងអភិបាលរងខេត្តមានប្រសាសន៍ថាគោលបំណងសិក្ខាសាលាថ្ងៃនេះដើម្បីពិនិត្យអំពីទូនីតិមុខងាររបស់សមាគមអាជីវកម្មឲ្យបងប្អូនបានចូលរួមរៀបចំសមាគមឲ្យបានច្រើនក្នុងកិច្ចការងារអាជីវកម្មរបស់ខ្លួនលោកបានលើកឡើងថាផលិតផលភូមិសាស្ត្រដែលល្បីល្បាញនៅខេត្តពោធិ៍សាត់មាន2សំខាន់គឺទី1ដំណាំក្រូចពោធិ៍សាត់ទី2ចម្លាក់ថ្មកែវនេះហើយជាចំណុចខ្លាំងដែលយើងត្រូវចាប់ផ្ដើមយើងមិនអាចយកផលិតផលតូចមួយមករៀបចំធ្វើជាសមាគមហើយពង្រីកសមត្ថភាពវាឲ្យបានលឿនដូចអ្វីដែលយើងកំពុងល្បីទេអាយដាមម៉ៅធូរ៉ារដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មបានជម្រាបជូនថាសមាគមអាជីវកម្មគឺជាអង្គការអាជីវកម្មស្ម័គ្រចិត្តដែលធ្វើប្រតិបត្តិការក្នុងគោលបំណងលើកកម្ពស់ផលប្រយោជន៍របស់សមាជិកជួយគាំទ្រគ្នាទៅវិញទៅមកដើម្បីអភិវឌ្ឍអាជីវកម្មនិងធ្វើឲ្យប្រសើរឡើងនៅបរិយាកាសអាជីវកម្មជាអង្គការឯករាជ្យមិនចំណុះគណៈបកនយោបាយធ្វើសកម្មភាពប្រកបដោយវិជ្ជាជីវៈសម្រាប់ប្រយោជន៍រួមរបស់សមាជិកគោលបំណងនៃការបង្កើតសមាគមអាជីវកម្មសំដៅអភិវឌ្ឍអាជីវកម្មជាក់លាក់ណាមួយដើម្បីលើកកម្ពស់ជីវភាពសមាជិកប្រមូលផ្ដុំអ្នកដាំដុះអ្នកធ្វើពាណិជ្ជកម្មរួមទាំងអ្នកកែច្នៃនិងអ្នកនាំចេញដើម្បីគាំទ្រសមាជិកក្នុងការអភិវឌ្ឍសកម្មភាពផលិតផលនិងអាជីវកម្មធ្វើជាអ្នកតំណាងតាមរយៈការពង្រឹងអំណាចនៃការចរចាដើម្បីការពារផលប្រយោជន៍របស់សមាជិកនិងជាអ្នកតំណាងដើម្បីស្នើសុំទៅរាជរដ្ឋាភិបាលដោះស្រាយបញ្ហាប្រឈមទាំងឡាយរបស់សមាជិកទាក់ទងនឹងអាជីវកម្មរបស់ខ្លួនបង្កើតស្តង់ដារគុណភាពសម្រាប់ពង្រីកទីផ្សារផលិតផលកំណត់តម្លៃសេវានានាសមត្ថភាពនិងរក្សាតម្លៃផលិតផលឲ្យនៅឋិតថេរ